កត្តា3យ៉ាងដែលនាំឲ្យអ្នកគេងមកមើលអ្នកខ្លះអាចគេងមកមើលនិយាយនិងមានអ្នកខ្លះទៀតអាចមកមើលដើរផងដែរអ្វីបើអត្រាប្រឡងនៃការគេងមកមើលមានខ្ពស់លើកុមារតែមនុស្សពេញវ័យក៏អាចមានបញ្ហានេះដែរមនុស្សពេញវ័យប្រហែលជា 1% 5% អាចបន្តគេងមកមើលបើទោះបីឆ្លងផុតវ័យកុមារហើយក្តីការគេងមកមើលអាចជាបញ្ហាសុខភាពមួយដែរដែលបង្កដោយកត្តាហ្សែនឬបញ្ហាសុខភាពដែលរំខានដល់ដំណេកតើការគេងមកមើលជាអ្វីឲ្យប្រកាសមកមើលជាបញ្ហាមួយដែលរំខានដល់គុណភាពដំណេកហើយវាអាចកើតឡើងនៅរយៈពេល1ម៉ោងឬ2ម៉ោងក្រោយយើងគេងលក់ការមកមើលអាចមានដូចជាមកមើលដើរអង្គុយឬធ្វើសកម្មភាពដែលយើងធ្វើជាប្រចាំជាដើមខណៈទាំងដែលយើងកំពុងតែគេងលក់ពេលមកមើលភ្នែករបស់យើងអាចបើកទាំងដែលយើងកំពុងស្ថិតក្នុងស្ថានភាពលង់លក់សមាគមខាងផ្លូវចិត្តរបស់អាមេរិកមិនចាត់ទុកការគេងមកមើលជាបញ្ហាសុខភាពនោះទេដរាបណាបញ្ហានេះមិនមានការរំខានខ្លាំងដល់សុខភាពឬអាចប៉ះពាល់ការប្រកបការងារនៅពេលថ្ងៃបើសិនជាបញ្ហាមកមើលរំខានដំណេកធ្វើឲ្យពិបាកធ្វើការនៅពេលថ្ងៃគួរស្វែងរកការប្រឹក្សាជាមួយគ្រូពេទ្យបញ្ហាសុខភាពមួយចំនួនអាចជាមូលហេតុដែលនាំឲ្យមានបញ្ហាមកមើលនេះដែរបញ្ហាសុខភាពទាំងនោះរួមមានទី1ការតានតឹងផ្លូវចិត្តស្ថានភាពតានតឹងផ្លូវចិត្តឬបញ្ហាថប់បារម្ភអាចរំខានដល់គុណភាពដំណេកអ្នកស្រាវជ្រាវខាងដំណេកខ្លះបានគិតថាភាពតានតឹងផ្លូវចិត្តដែលកើតឡើងនៅពេលថ្ងៃអាចរួមចំណែកនាំឲ្យកើតមានការគេងមកមើលដែរការសិក្សាមួយធ្វើលើអ្នកជំងឺ193នាក់បានរកឃើញថាអ្នកដែលគេងមកមើលដើរនៅពេលយប់គឺសិតបានជួបបញ្ហា stress នឹងអ្វីមួយនៅពេលថ្ងៃដើម្បីដោះស្រាយបញ្ហានេះយើងអាចព្យាយាមហាត់ប្រាណធ្វើសមាធិកាត់បន្ថយការផឹកភេសជ្ជៈមានជាតិកាហ្វេអ៊ីនជាដើមទី2បញ្ហាឈឺក្បាលប្រកាំងបើសិនជាយើងជាអ្នកមានបញ្ហាឈឺក្បាលប្រកាំងរ៉ាំរ៉ៃយើងក៏មានហានិភ័យក្នុងការគេងមកមើលនេះដែរកាលពីឆ្នាំ2015ក្រុមអ្នកស្រាវជ្រាវបានសម្ភាសអ្នកជំងឺ100នាក់ដែលមានអាការៈមកមើលដើរជាប្រចាំការសរសើររកឃើញថាអាការៈឈឺក្បាលប្រកាំងមានឥទ្ធិពលខ្លាំងលើការមកមើលដើរនេះដែរទី3ក្តៅខ្លួនការគេងមកមើលដើរក៏មានទំនាក់ទំនងនឹងជំងឺដែលបង្កឲ្យមានអាការៈក្តៅខ្លួនដែរជាពិសេសលើកុមារអាការៈក្តៅខ្លួនអាចធ្វើឲ្យយើងយល់សប់ឃើញរឿងផ្សេងផ្សេងនាំឲ្យរំខានដល់ដំណេកតែពេលខ្លះអាចធ្វើឲ្យយើងស្រែកឬចង់រត់គេងពីភាពភ័យខ្លាចជាដើមបាទលោកអ្នកនាងប្រិមនៈស្ដាប់ជាទីមេត្រីនេះគឺជាកត្តា3យ៉ាងដែលនាំឲ្យអ្នកគេងមកមើលចែករំលែកវីដេអូនេះឲ្យបានច្រើនបើសិនជាបងប្អូនយល់ឃើញថាវាមានគុណតម្លៃសម្រាប់អ្នកនិងមនុស្សជាទីស្រឡាញ់